បានជើងថ្ងៃនេះគឺខ្ញុំលើកយកមកបង្ហាញអ្នកទាំងគ្នានៅកម្មវិធីទូរស័ព្ទមួយសម្រាប់កែរូបបាទមានថាពេលខ្លះយើងថតរូបទៅមានរូបមួយចំនួននោះជារូបដែលយើងពេញចិត្តមានថាប្លង់ដែលយើងពេញចិត្តតែវាអត់ច្បាស់មានថាវាព្រិលអញ្ចឹងអេបនេះគឺជួយបាន100%បាទគឺជួយកែពីព្រិលមកច្បាស់ហើយយើងបានល្អតែម្ដងបាទហើយកម្មវិធីនេះតែម្ដងគឺយើងមានទាំង Android និង iOS បាទ អញ្ចឹងឥឡូវនេះគឺខ្ញុំលើកយកមកបង្ហាញនៅកម្មវិធីរបស់ Android ដែលយើងចូលលើ Play Store មកបាទយើងវាយពាក្យថា Pixel កម្មវិធីនេះឈ្មោះថា Pixel Up ណាបាទយើងចុចទៅវាទៅនេះបាទអဲ logo វាមានអក្សរ P អក្សរ P កញ្ចុះហ្នឹងបាទ Pixel up AI photo ណាបាទរួចហើយយើង install មកអេខ្ញុំបញ្ជាក់សម្រាប់ iOS បាទ iPhone ឬក៏ iPad គឺមានដូចគ្នាបាទឈ្មោះដូចគ្នាបាទការប្រើប្រាស់ក៏ដូចគ្នាដែរបាទអូខេឥឡូវឃើញថា install រួចហើយបាទ install រួចហើយយើងអាចចុចបើកនៅវាតែម្ដងក៏បានឬក៏យើងចូលមកមើលនៅលើនេះក៏បាន វិដាតាពិ செல் អាប់ណាបាទយើងចុចលវាទៅអញ្ចឹងពេលចូលមកដល់វាប្រាប់វារបៀបនៃការប្រាប់ប្រាស់របស់យើងបាទយើងចុច get start នេះវាប្រាប់យើងបាទទៅតាមមុខងារ1 1ដែលវាមាននៅក្នុងការប្រទីហ្នឹងណាបាទយើងចុចសញ្ញាពូកឃ្យូនេះចុចនិចទៅវាឲ្យយើងមើលមិនថាយើងអាចកែពោរូបពិសរខ្មៅទៅ color ពីអីបានជាងទៅណាបាទ ហ to ើយអាចធ្វើរូបឲ្យវាមានចលនាបានជារូបភាពតែអាចធ្វើវិមានចលនាណាបាទអញ្ចឹងពេលដល់ចំណុចនេះយើងត្រូវការចុចទាញមើលណាបាទចុចទាញមើលវាបង្ហាញពីមុខងាររបស់វាដែលមាននៅក្នុងហ្នឹងឬហើយយើងចុចនិចបន្តទៀតក្នុងនេះមានថាវាលូក តែបើសិនជាយើងមានថាយើងអត់តម្រូវការទិញវាទេក្នុងនេះវាលក់គឺជាសប្តាហ៍ក្នុងមសប្តាហ៍2ដុល្លារ .99 ហ្នឹងបើសិនយើងចង់ទិញវាផ្ដាច់29.99លາຍថាមហ្នឹងណាបាទតែនេះខ្ញុំអត់អត់ទិញទេបាទមានថាយើងប្រើប្រាស់បានគ្រាន់តែទីមួយជាប់ logo របស់វាហើយមុនយើងអាចប្រើប្រាស់បានអេប្រើប្រាស់ទៅលើផ្លកអ៊ីនវាមួយមួយបាននោះគឺយើងត្រូវការមើលស្ពតពាណិជ្ជកម្មណាបាទ របស់បច្ចេកកម្មអញ្ចឹងខ្ញុំចុចខ្វែងខាងលើនេះចុចបិទមកបាទយើងចុចខ្វែងខាងលើនេះបាទហើយយើងចុចខ្វែងមួយទៀតសញ្ញាខ្វែងខាងនេះអូខេពេលចេញអញ្ចឹងមកយើងចុចត្រង់កន្លែងសញ្ញាបូកណាបាទយើងចុចកន្លែងលេខបូកនេះអញ្ចឹងវាឲ្យយើងទៅជ្រើសរើសយករូបដែលព្រាលនឹងណាបាទជាទូទៅមានថាយើងជ្រើសរើសរូបដែលយើងបានអេសាវទុកនៅក្នុងឬក៏ថតហើយនៅក្នុងទូរស័ព្ទរបស់យើង យើងច្ររើស choose from library បើសិនជាយើងចង់មានថា scan รูปដែលវាមាននៅខាងក្រៅពីទូសាផ្សែងឬក៏ពីរូបថតយើងយកខាងលើ scan your photo អញ្ចឹងខ្ញុំយក choose from library បាទក្នុងនេះយើងចុច continue ទៅបាទចុច alo អូខេវាចេញមកហើយណាបាទវាចេញមកអញ្ចឹងនៅក្នុងនេះខ្ញុំមានរូប កូនខ្ញុំមួយសន្លឹកបាទខ្ញុំមើលទៅឃើញថាស្អាតរូបគាត់តែវាអត់ច្បាស់បាទវាអត់ច្បាស់អញ្ចឹងជាក់ស្ដែងលរូបនេះបាទរូបនេះរូបគាត់អត់សូវច្បាស់ទេណាបាទអត់ច្បាស់ទេអញ្ចឹងក្នុងនេះវាមានមុខងាយវាច្រើនបាទជិះមើលមានមុខងាយវាច្រើនអញ្ចឹងខ្ញុំជ្រើសរើសតែមុខងាយនេះមួយទេបាទនេះមុខងាយនៅខាងដើមគេនេះណាបាទនៅខាងដើមគេនេះតាមទង្គុងដែលខ្ញុំបានគូសហ្នឹង ខ right? so ្ញុំចុចលូវវាមុខងារនេះគឺមុខងារមិនថាយើងអានឡើណាបាទមានថាធ្វើរូបពីព្រាលមកច្បាស់យើងចុចលឹងនឹងមួយមកនៅពេលដែលចុចនឹងវានឹងបង្ហាញយើងណាបាទទីមួយ watch earn ad នឹងមានថាយើងមើលពាណិជ្ជកម្មផ្សាយពាណិជ្ជកម្មលើ app របស់វានឹងចប់ទៅយើងអាចប្រើការប្រកួតប្រាមុខងារនឹងបានណាបាទតែបើសិនយើងអត់ចង់មើលពាណិជ្ជកម្មទេគឺយើង go គោលប្រូហ្នឹងមិនថាយើងត្រូវកាត់ទិញវាអញ្ចឹងខ្ញុំអត់អត់ទិញវាទេខ្ញុំមើលប្រតិកម្មមើលប្រតិកម្មវាចប់គឺយើងអាចប្រើកម្មវិធីហ្នឹងបានហើយណាបាទយកខ្ញុំចុចលឺ voice earn ad ហ្នឹងបាទយើងរកចាំបន្តិចបាទរកចាំគឺយើងមើលរហូតប្រតិកម្មវាដល់ចប់រហូតប្រតិកម្មវា30វិនាទីឬក៏20វិនាទីយើងមើលដល់ទៅចប់ណាកន្លែងហ្នឹងបាទ ទៅពីចូលដល់កន្លែងដែលយើងឲ្យយើងជ្រើសណាបាទ បាទនៅពេលដែលយើងមើលចាប់ហើយវាចេញសញ្ញាខ្វែងអញ្ចឹងយើងចុចខ្វែងមួយបတ်ទៅនៅក្នុងលើនេះណាបាទយើងចុចខ្វែងបတ်ហើយវានឹងចេញរូបនេះឲ្យយើងមើលបាទយ៉ាងនៅក្នុងនេះយើងចាប់សញ្ញាព្រួយទៅមុខទៅក្រោយយើងទាញមើលណាបាទគឺច្បាស់ហេះបាទនេះរូបអូរីជីណលគឺរូបអ៊ីចេះនៅពេលដែលយើងអេអាចប្រើប្រាស់បានយើងទាញមើលគឺច្បាស់អ៊ីចេះណាបាទ បន្តបន្ទាប់ដើម្បីយើងអាចសេវទូកបានយើងត្រូវកាច់ចុចលឺរូបសញ្ញានេះគឺសញ្ញាសេវទូកណាបាទគំចុចដានកន្លែងនេះម៉េនទេគឺយើងចុចកន្លែងសញ្ញាសេវនេះអញ្ចឹងប្រចាំថានៅពេលដែលយើងសេវក៏វាទៀមទាឲ្យយើងមើលពាណិជ្ជកម្មវាម្ដងទៀតដែរបាទមានថាយើងមើលពាណិជ្ជកម្មលើអេបរបស់វាហ្នឹងក៏វាបានលុយដែរណាចំនួនដែលយើង Tính របស់វាអញ្ចឹងពេលមើលចប់ហើយយើងចុចសញ្ញាខ្វែងនេះណាបាទចុចសញ្ញាខ្វែងនេះ យើងបတ်តើបើយើងចង់កែរូបផ្សេងទៀតយើងបတ်ហើយយើងបើករូបផ្សេងមកទៀតណាបាទយើងចុចដានហើយយើងបើករូបផ្សេងមកទីតកែអញ្ចឹងយើងចូលទៅមើលរូបនេះគឺយើងបានហើយយើងចូលទៅមើលនៅក្នុងហ្វូតូឬក៏ហ្គាឡេរីរបស់ទូរស័ព្ទរបស់យើងគឺរូបហ្នឹងកែរួចជាស្អាតហើយណាបាទ